បាទសួស្តីបងប្អូននិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំពីកម្មវិធីដើម្បីធ្វើ thumbnail ឲ្យបាន thumbnail ឲ្យបានស្អាតហើយយើង design អក្សរហើយនឹងរូបភាពឲ្យបានស្អាតស្អាតគឺកម្មវិធីឈ្មោះថា Adtech នេះបាទនេះ Adtech នេះគឺយើងគ្រាន់តែចូលក្នុង Play Store យើងវាយពាក្យថាAdtech គឺកម្មវិធីនេះបាទយើងគ្រាន់តែដោនឡូតកម្មវិធីហ្នឹងមកហើយដល់យើងដោនឡូតចប់គឺយើងគ្រាន់តែបើកវាមកបែបហ្នឹងបាទគឺវាចេញផ្ទាំងបែបនេះបាទគឺហើយកម្មវិធីនេះគឺអត់ស្មុគស្មាញច្រើនទេខ្ញុំមាន PixArt ដែរតែខ្ញុំមកបានប្រើទេគឺខ្ញុំចូលចិត្តកម្មវិធី Adtech នេះជាងសម្រាប់ design អក្សរអញ្ចឹងខ្ញុំចូលទៅក្នុងការបង្រៀនបងប្អូនអ្នកដែលអត់ទាន់ចេះមានគាត់សួរខ្ញុំថាធ្វើសັບ thumbnail យ៉ាងម៉េចអញ្ចឹងខ្ញុំចូលទៅប្រាប់គាត់ឧទាហរណ៍ថាខ្ញុំយករូបខ្ញុំនេះចុះពេលយើងបើកគ្រុបមកគឺចេញបែបហ្នឹងហើយអញ្ចឹងកន្លែងនេះគឺយើងឲ្យគេឲ្យយើងជ្រើសរើស background ពណ៌អីគឺយើងអាចជ្រើសរើសបានតែបើយើងមានរូបគឺយើងដាក់រូបរបស់យើងនឹងមកដែលយើងចង់ design អក្សរដាក់ពីលើហើយខ្នាតទំហំរបស់thumbnail គឺ1280ហើយនឹងគុណនឹង720គឺយើងបានរូបភាពបែបហ្នឹងហើយគឺយើងចូលមកក្របទំហំមកដើម្បីយើងដាក់រូប thumbnail ទៅឲ្យស្អាតអត់ដាច់អញ្ចឹងចូលលោកទាំងអស់គ្នាពាកក្របនេះមកជើងកន្លែងនេះគឺមានឲ្យយើងក្របទំហំខ្នាតគឺយើងអាចក្របយក16ស្មើ169នេះគឺស្មើនឹង700 128គុណនឹង720បាទអញ្ចឹងខ្ញុំយក design នេះមកអញ្ចឹងខ្ញុំដោះធីកន្លែងនេះខ្ញុំវាយកន្លែងនេះយកពាកឲ្យយកលេខ1280ឡៃនេះខ្ញុំវាយ720បាទអញ្ចឹងប៉ណ្ណឹងយើងក្របទំហំបានហើយបាទគឺបានទំហំ thumbnail ហ្នឹងហើយគឺដាក់ទៅគឺមិនលើមិនខ្វះអត់ដាច់រូបរបស់យើងនៅក្នុង thumbnail YouTube បាទហើយប៉ណ្ណឹងហើយបងប្អូនចង់ទៅសេអសដាក់ពីលើគឺចុចកន្លែងសញ្ញាលេខបូកនេះហើយយកអសធីនេះមានពាក្យថាថិចមកថិចហ្នឹងមកបាទហើយបងប្អូនចង់សរសេរអក្សរអីឧទាហរណ៍ថាខ្ញុំសរសេរថា Cambodia ចង់ Cambodia បាទហើយយើងដានវានៅខាងលើនេះសិនមកគឺយើងអាចទាញវាបានហ្នឹងនេះអញ្ចឹងនេះគឺជា style អក្សរធម្មតាអញ្ចឹងបងប្អូនអាចលេង style អក្សរបានគឺនៅខាងក្រោមនេះបាទគឺវាមាន bonus standard ហើយ favorite នេះគឺយើងអាចរើស style អក្សរណាដែលយើងចូលចិត្តគឺយើងនេះចុចផ្កាយនេះមកគឺចូលក្នុង favorite របស់យើងហើយស្រួលយើងអត់បាក់តារោទៀតទេអញ្ចឹងខ្ញុំជ្រើសរើសយក style អក្សរខ្ញុំយកកន្លែងបន្តយក favorite ដែលខ្ញុំរើសបានហ្នឹងគឺខ្ញុំយកឧទាហរណ៍ style នេះខ្ញុំយក style អក្សរនេះបានពេលយើងបានបែបនឹងហើយគឺមើលទៅវាប្រឡំគ្នាជាមួយនឹង background ក្រោយរបស់យើងគឺយើងដាក់អក្សរដើម្បីឲ្យច្បាស់គឺយើងចូលក្នុង stroke នេះកន្លែង stroke នេះហើយបងប្អូនអក្សរវាស៊ីជាមួយពណ៌ខ្មៅណាពណ៌ខ្មៅទៅគឺសមោគឺបងប្អូនទាញមកពេញចិត្តបាទទាញបានមកពេញចិត្តមកបាទឧទាហរណ៍ដល់ប៉ុណ្ណេះហើយហើយបន្តមកទៀតបើយើងចង់បានផ្ទៃសឬខាងឬក៏ខ្មៅនៅខាងក្រោយដែលអាចឲ្យអសនឹងកាន់តែមើលឃើញច្បាស់គឺយើងយកចូលកន្លែង highlight នេះ skin stroke នេះអញ្ចឹងយើងរើសទៅនេះនេះបងប្អូនចង់បានដាក់ឲ្យកាន់តែច្បាស់អញ្ចឹងតែភាគច្រើនយើងប្រើព្រឿងមើលទៅវាស្អាតដាក់ព្រឿងមកមានពណ៌គ្រប់ពណ៌បាទបងប្អូនអាចជ្រើសរើសបានអញ្ចឹងនេះ
ឲ្យធរខ្ញុំយកពណ៌ខ្មៅនឹងចុះយកពណ៌ខ្មៅដាក់មកលម្អបានបានប៉ុណ្ណឹងមកបាទគឺកម្មវិធីនេះគឺងាយស្រួលក្នុងការ design អក្សរមែនទែនវាអត់សូវញ៉ែញ៉ៃច្រើនហើយក្នុងការយើងធ្វើនឹងឥឡូវខ្ញុំបានប៉ុណ្ណឹងហើយហើយគឺវាមានរបៀបធ្វើឲ្យ 3D អក្សរហើយទៀតតែខ្ញុំឲ្យអត់ធ្វើនេះរបៀប 3D គឺចេះទៀងទៀងបិឆិតឈៀងឆ្វេងស្ដាំអញ្ចឹងតែ 3D ខ្ញុំ reset មកវិញកន្លែងនេះគឺធ្វើអក្សរកាន់តែផុសច្បាស់ល្អវាកាន់តែក្រាស់នៅស្មោលវិញស្មោលក្រាស់ហើយផុសអានេះគឺកន្លែងយើងទៅសេអសដាក់ style ដាក់អីចឹងមកហើយកន្លែងនេះទៀត shadow នេះគឺយើងអាចលេង style សម៉ោលខាងក្រោយវាឲ្យវាបែកជាមួយវាច្បាស់ពេកឲ្យវារឿងគេហៅថា blur បាទ blur នៅខាងក្រោយបាទនេះខ្ញុំប្រាប់កន្លែងដែលខ្ញុំតែងធ្វើបាទហើយកន្លែង gradient នេះគឺយើងលេង style ពណ៌អក្សរនេះណាបងប្អូនអាចជ្រើសរើសបានគឺពណ៌កលាយើងស្រាប់គឺយើងអាចជ្រើសរើសបានអញ្ចឹងមកហើយកន្លែងនេះគឺយើងលុបអក្សរឲ្យមើលទៅឃើញព្រឿងព្រឿងអញ្ចឹងនៅខ្ញុំតែង design គឺខ្ញុំយកតែពីរកន្លែងនេះទេតែពេលដែលខ្ញុំធ្វើហើយគឺខ្ញុំយកតែ stroke នេះកន្លែងនឹងមួយដាក់មកលម្អមកហើយនឹង highlight នេះគឺខ្ញុំដាក់ឲ្យវារៀងព្រឿងតិចតិចឲ្យខ្មៅចឹងទេវាយករៀងព្រឿងតិចតិចតែបងប្អូនអាចយីសាញ៉ាសទៅតាមចំណង់ចំណូលចិត្តបងប្អូនបានមកឃើញបងប្អូនឃើញងាយស្រួលក្នុងការយើង design វាអត់មានញ៉ៃញ៉ៃអីច្រើនទេគឺក្នុងសម្រាប់ design អក្សរហើយនឹងឲ្យត្រូវទំហំរបស់ thumbnailហើយខាងនេះគឺ style អក្សរផ្សេងផ្សេងទៀតគឺបងប្អូនពេល download កម្មវិធីនឹងហើយអាចស្វែងយល់បន្ថែមទៀតនេះគ្រាន់តែខ្ញុំចង់បង្ហាញអំពីកម្មវិធីសម្រាប់ design អក្សរដែលងាយស្រួលដាក់នៅលើ thumbnail របស់យើងនៅក្នុង YouTube បាទហើយនឹងក្របទំហំគឺមានតែប៉ុណ្្នឹងឯងហើយបើសិនណាបងប្អូនចង់យករូបមកសម្លឹកទៀតយកមកដាក់ពីលើគឺយើងចុចកន្លែងសញ្ញាលេខបូកនេះយើងយកពាក្យ Photo ហើយនេះខ្ញុំយកនេះគ្រាន់តែថាក្នុងនេះយើងអាចធ្វើ frame ពណ៌លឿងពណ៌សនៅជុំវិញ4ជ្រុងនឹងបានទេគឺយើងអាច add រូបចូលមកបានហើយនឹងកន្លែងយើងដោយវាដាក់ចូលនៅក្នុងផ្ទៃ background បែបនេះបាទយើងព្រឿងបែបនេះឬក៏យើងចុចplan នេះគឺលេចចូលទៅក្នុងនឹងម្ដងតាហើយកន្លែងនេះគឺយើងសេរីឆ្វេងស្ដាំកន្លែងនេះសម្រាប់ទាញឲ្យវារិចឬក៏រួមអញ្ចឹងទៅតាមបងប្អូនពេញចិត្តបាទកន្លែងនេះគឺក្របទំហំបាទបាទសំទោសផងអត់ទាន់ប្រាប់កន្លែងយើងសេវបាទសំទោសបាទឥឡូវខ្ញុំតវីដេអូមកតិចទៀតយើងធ្វើចប់កិច្ចការរបស់យើងហើយឧទាហរណ៍ដល់ខ្ញុំយកប៉ុណ្ណឹងសេវគឺយើងយកសញ្ញាព្រួយនៅខាងលើនេះនេះជា spot របស់គេទេយើងបែកមកវិញមកអញ្ចឹងសេវ project នេះគឺអាចបងប្អូនអាចយកការងារហ្នឹងដែលរុកដែលយើងធ្វើអក្សរដាក់ថែមរុកអញ្ចឹងអាចយកមកប្រើខ្សែថ្មីបានអញ្ចឹងខ្ញុំសេវ project អញ្ចឹងខ្ញុំចូលទៅកន្លែងហ្នឹងមកសារទៀតនេះហ៎យើងអាចកែបានអញ្ចឹងបើយើងសេវសម្រាប់សម្រាប់ការងាររបស់យើងហើយគឺកែអត់បានទេយើងយកសញ្ញាព្រួយយកពាក្យថា save i makequality ដាក់90ប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយបាទយកជា JPEG អត់យក PNG ទេ PNG សម្រាប់យើងធ្វើ logo បាទពាក្យ save មកគឺចប់បាទអញ្ចឹងខ្ញុំចូលទៅក្នុង YouTube VT Monster របស់ខ្ញុំនេះអូដាក់ច្រើនទៀតបាទមកដល់ហើយហើយខ្ញុំចូលទៅនេះវីដេអូរបស់ខ្ញុំនៅខ្ញុំផុសខាងក្រោយគេនេះគឺខ្ញុំយកពាក្យសញ្ញាខ្មៅដៃនេះខ្ញុំ edit ហើយយកពាក្យ edit thumbnail អញ្ចឹងទៅយករូបមិញមក
គេលោតឲ្យនេះរូបហ្នឹងនេះបងប្អូនឃើញទំហំហ្នឹងចេញមកគឺត្រូវអត់ដាច់ទេបាទគឺត្រូវទំហំ YouTube របស់យើងអញ្ចឹងបងប្អូនអាចselect ទៅហើយយើងអាច save បានតែខ្ញុំអត់ដូរទេខ្ញុំគ្រាន់តែប្រាប់បងប្អូនអំពីការចូលទៅដាក់ thumbnail បាទគឺតាមរបៀបហ្នឹងឯងបាទអញ្ចឹងអរគុណបងប្អូនមានចម្ងល់ comment ខាងក្រោមខ្ញុំនឹងឆ្លើយតបរាល់ comment បាទអរគុណជម្រាបលា